មន្ត្រីនគរបាលនៅក្នុងស្រុកសំរោងគឺកំពុងតែរងចាំមើលចំណាត់ការលើអធិការរបស់ខ្លួនដែលប្រព្រឹត្តខុសមន្ត្រីនគរបាលនៅក្នុងស្រុកសំរោងនៅខេត្តតាកែវរហូតមកដល់ពេលនេះនៅតែរងចាំមើលចំពោះចំណាត់ការរបស់រដ្ឋបាលក៏ដូចជាច្បាប់ទៅលើមេដឹកនាំរបស់ខ្លួនគឺលោកមឿងសារុនអធិការនគរបាលស្រុកសំរោងដែលពាក់ព័ន្ធទៅនឹងការប្រព្រឹត្តនៅអំពើពុករលួយទៅលើម៉ូតូគម្រោងដែលផ្ដាល់ឲ្យដោយអគ្គស្នងការនគរបាលជាតិបតាមសេក្រារីការបានដឹងថាម៉ូតូម៉ាក Suzuki Smart ចំនួន11គ្រឿងត្រូវបានអគ្គស្នងការនគរបាលជាតិផ្ដល់ឲ្យសម្រាប់ប៉ុស្តិ៍នគរបាលចំនួន11គ្រឿងក្នុងគោលដៅការពារសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋដោយពំកិតកម្រៃក៏ប៉ុន្តែត្រូវបានលោកមឿងសារុនដែលជាអធិការស្រុកតម្រូវសំទោសដែលជាអធិការបាទដែលជាអធិការគឺបានតម្រូវឲ្យបង់លុយចំនួន300ដុល្លារពីអ្នកប្រើប្រាស់ម៉ូតូនោះដែលផ្ដើមជាបញ្ហានាំទៅដល់ការបើកការស៊ើបអង្កេតតាមប្រភពបានឲ្យដឹងថានៅចំពោះមុខក្រុមអ្នកស៊ើបអង្កេតលោកមឿងសារុនបានទទួលស្គាល់ថាពិតជាមានករណីនេះកើតឡើងមែនហើយលោកបានយល់ព្រមសងលុយវិញក៏ប៉ុន្តែបើទោះបីជាដូច្នេះក្តីមន្ត្រីនគរបាលស្រុកសំរោងភិជាច្រើនចង់មានការចាត់វិធានការរដ្ឋបាលឬក៏ច្បាប់ទៅលើមេដឹកនាំរបស់ខ្លួនប្រយោជន៍ដើម្បីឲ្យមានការកែប្រែនៅកំហុសម្យ៉ាងទៀតគឺដើម្បីកុំឲ្យមានការសងសឹកមកលើអ្នកក្រៅបង្គាប់ដែលបានទម្លាយករណីនេះតែតោងទៅនឹងបញ្ហានេះលោកមឿងសារុនបានដឹងថាលោកមិនបដិសេធទេក៏ប៉ុន្តែលោកចង់រົບមុខអ្នកដែលចោទលោកខ្លាំងណាស់ចំណែកលោកញ៉ែមស្រស់ដែលជាអភិបាលស្រុកសំរោងបានដឹងថាលោកបានទទួលបានព័ត៌មាននេះពីក្រុមមន្ត្រីនគរបាលនៅក្នុងស្រុកសំរោងរួចហើយហើយបើលោកមឿងសារុនក្នុងឋានៈជាអធិការបានប្រព្រឹត្តបែបនេះមែនគឺវាប៉ះពាល់ធ្ងន់ធ្ងរណាស់ដល់កិត្តិយសស្រុកបាននេះជាការលើកឡើងរបស់លោកអធិការស្រុកសំរោងលោកបន្តថានឹងកោះហៅភាគីពាក់ព័ន្ធទាំងអស់មកប្រជុំដើម្បីដោះស្រាយអំពីបញ្ហានេះបាទហើយយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះជាបន្តទៀតពីភ្នាក់ងារយើងគឺលោកនាងខ្មៅដែលលោកនឹងធ្វើបច្ចុប្បន្នភាពពាក់ព័ន្ធទៅនឹងរឿងដែលមន្ត្រីនគរបាលចោទទៅលើអធិការថាបានយកលុយបាទពីលុយជំនួយណាពីម៉ូតូហើយលោកក៏បានចេញថាមិនបដិសេធទេចំពោះការលើកឡើងនេះក៏ប៉ុន្តែយើងនឹងរងចាំមើលចំណាត់ការជាបន្តទៀតហើយយើងនឹងធ្វើបច្ចុប្បន្នភាពជាបន្តបាទ